សូមអនុញ្ញាតគ្រប់ជម្រាបសួរស្រីស្រស់កំឡោះសង្ហាពុកម៉ែបងប្អូន Brother and Sister ទាំងអស់គ្នាដែលនិយមតាមដានគ្រប់គ្រងនៅព័ត៌មានបច្ចេកវិទ្យាក៏ដូចជាចង់ដឹងនៅលក្ខណៈសម្បត្តិនិង smartphone ចេញថ្មីថ្មីវត្តឡប់ជួបគ្នាសារជាថ្មីជាមួយនឹងខ្ញុំបាទប្រុសសង្ហាវិលវ័នសារជាថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅនិយាយអំពីទូរស័ព្ទដៃកម្រិតបង្គួរមួយម៉ូដែលដែលទើបតែត្រូវដាក់ប្រកាសចេញជាផ្លូវការនៅទីផ្សារប្រទេសកម្ពុជាយើងវាជាផលិតផលដែលចេញពីក្រុមហ៊ុន Huawei មកពីស្រុកចិនគឺជា Huawei Nova 9SE ឬក៏ Nova 9 Special Edition អញ្ចឹងវាជាទូរស័ព្ទដៃកម្រិតបង្គួរថ្មីដែលមានលក្ខណៈសម្បត្តិល្អមុននឹងចុះដល់ការនិយាយសាច់ការអំពីទូរស័ព្ទដៃនេះសូមបងប្អូនមកថ្មីជួយសាប់និងដាក់សញ្ញាកណ្ដឹងបងប្អូនយើងនៅចាស់ជួយ Like Comment ឥឡូវយើងទៅនិយាយអំពីរូបឆោមលំពណ៌ក៏ដូចជារូបសម្រស់ខាងក្រៅរបស់ smartphone នេះប្រភេទ material ខាងក្រៅទូរស័ព្ទនេះមានខ្នងខាងក្រៅជាប្រភេទ plastic ដែល design មករលោងស្រិលដូចជាថ្ពាល់ស្រីកំមុំប្រមចារីវ័យ18ឆ្នាំសខ្ចីញាញ់គឺរលោងស្រិលគឺសម្អាតវាលើធ្លាក់បាក់កងងាប់តែម្ដងអញ្ចឹងសម្រាប់ខ្នងខាងក្រៅរបស់វាគឺគេ design ស្អាតជាមួយនឹងខ្នងប្រភេទកោងទៅមុខហើយវន់ពត់ជុំវិញក៏ជាប្រភេទ plastic ដែរអញ្ចឹងការ design នេះគឺវាជាទូរស័ព្ទដែរដែល design បានស្អាតប៉ុន្តែมันស្អាតពេកណាស់ណានោះទេសម្រាប់កម្រាស់របស់វានឹងគឺវាមានកម្រាស់8មីលីម៉ែត្រហើយទម្ងន់ខ្លួនរបស់វានឹងគឺមិនសូវធ្ងន់ដូចជាដុំថ្មនោះទេគឺត្រឹមតែ191ក្រាមនិងមាន sensor សម្រាប់ស្កេនម្រាមដៃនៅលើបេតុង power នៃខាងទូរស័ព្ទផងដែរសម្រាប់ផ្នែកអេក្រង់ខាងមុខវិញទូរស័ព្ទនេះគឺគេ design អេក្រង់ពេញកែមស្អាតគួរសមហើយអេក្រង់របស់វាមិនមែនកោងដូច Nova 9ធម្មតានោះទេអញ្ចឹងជាប្រភេទអេក្រង់លាតហើយចង្កាខាងក្រោមរបស់វាក៏មិនសល់ធំដល់ថ្នាក់អាចចតយន្តហោះបានដែរអញ្ចឹងអេក្រង់របស់វាគឺមិនមែនជាអេក្រង់ AMOLED នោះទេគឺជាប្រភេទអេក្រង់ IPS LCD ទំហំ 6.78 inch ជា Full HD Plus ដែលមានល្បឿនអេក្រង់ refresh គឺ 90Hz ដែរអញ្ចឹងអេក្រង់របស់វាពេញកែមស្អាតគួរសមប៉ុន្តែគួរឲ្យសោកសង្រេងចម្បែងហេតុតៃមិនមែនជាអេក្រង់ AMOLED អញ្ចឹងมันគួរទៅតែសោះអេក្រង់របស់វាគឺស្អាតប៉ុន្តែ spec អេក្រង់គឺរៀងស្ទើរអញ្ចឹងប្រៀបដូចជាពាក្យចាស់គេថាមើលឲ្យជាក់ចំញាក់ចិញ្ចើមមើលពីក្រោយហំដល់ពេលមើលចំគឺដាច់ផ្ងាតែម្ដងសែតខ្លាំងឥឡូវ admin សូមធ្វើការដោះខោដោះអាវជ្រមុជឲ្យជ្រៅទៅនិយាយអំពីគ្រឿងក្រើកម្លាំងម៉ាស៊ីនខាងក្នុងរបស់ smartphone នេះវិញម្ដងសម្រាប់ Huawei Nova 9SE នេះវារត់នៅលើ Android 11 MIUI 12มันមាន Google Service នោះទេហើយក៏มันរត់ជាមួយនឹង Harmony OS របស់ Huawei ដែរអញ្ចឹងវានៅតែមាន Android ចំពោះផ្នែក chipset វាបំពាក់ជាមួយនឹង chip ប្រភេទ Snapdragon 680 4G ទំហំ 6nm CPU Octa-core ល្បឿន 2.4 GHz និង GPU ប្រភេទ Adreno 610សម្រាប់ RAM របស់វាមានជម្រើស RAM តែមួយប្រភេទប៉ុណ្ណោះគឺ RAM 8G និង Memory Machine 128 និង 256GB ហើយក៏មានកន្លែងបន្ថែម Memory Card ខាងក្រៅផងដែរអញ្ចឹងវាលោយដែរអញ្ចឹងទូរស័ព្ទនេះគឺកម្លាំងម៉ាស៊ីនរបស់វាគឺមិនសូវជាខ្លាំងប៉ុន្មាននោះទេគឺវាល្បាក់ smartphone កម្រិតមកគួរផ្សេងៗគឺ chip ដូចជាទូរស័ព្ទដៃ Redmi 100 ដុល្លារជាងដូចជាទូរស័ព្ទដៃ Oppo Reno 7ដែរសម្រាប់កម្លាំងម៉ាស៊ីន Snapdragon 680G នេះអញ្ចឹងវាមិនសូវជាខ្លាំងប៉ុន្មាននោះទេហើយសម្រាប់ជម្រើសពណ៌របស់វាគឺមាន3ពណ៌ឲ្យយើងធ្វើការជ្រើសរើសគឺ Midnight Black, Pear White និង Crystal Blue អញ្ចឹងគេ design ពណ៌វាមានលក្ខណៈចាំងចាំងគឺនៅពេលដែលចាំងជាមួយពន្លឺឬអំពូលម៉ែនគឺចាំងរស្មីឆ្វេឆ្វាចសឹងអាខ្វាក់ភ្នែកអ្នកដែលមើលចំតែម្ដងហើយសម្រាប់ចំណុចដែលការជាងគេនៅលើ smartphone នេះគឺ sensor camera ខាងក្រោយវាបំពាក់ជាមួយនឹង sensor ទំហំធំដល់តែ 1/1.52 inch អញ្ចឹងគឺធំមែនទែនជាមួយនឹង camera កោទំហំយកដល់108 megapixel អញ្ចឹងគឺការជាងទូរស័ព្ទដៃ Huawei 1000 ដុល្លារជាងទៅទៀតប៉ុន្តែมันកាយដល់ស្រុកខ្មែររបស់យើងនោះទេសម្រាប់បងបងបាទយកទៅរសជាតិមិនខ្ញុំញ៉ាំឲ្យបងបងមើលហើយខ្ញុំសាករសជាតិតាមក្រោយបាទអញ្ចឹងបើទោះបីជាទូរស័ព្ទដៃនេះមានកាមេរ៉ាទំហំធំនិងអស្ចារ្យយ៉ាងណាក៏ដោយក៏មិនអស្ចារ្យដល់តារា Facebook នៅក្នុងស្រុកខ្មែររបស់យើងដែលខ្ញុំបង្ហាញមិញដែរអញ្ចឹងពួកគាត់ទទួលទានតាំងពីអាចគោតាំងពីស្បែកជើងលាក់និងលាក់ធ្វើដូចគ្មានអីស៊ីអញ្ចោះបាទមិនគួរទាល់តែសោះស្រុកខ្មែរយើងសម្រាប់កាមេរ៉ាគោរបស់វាគឺមានទំហំ 108 megapixel aperture 1.9 កាមេរ៉ាទី2 8 megapixel ជា ultra wide និងកាមេរ៉ាទី3 2 megapixel និងទី4ទំហំ 2 megapixelបាទទោះបីជាទូរលេខកាមេរ៉ារបស់វាដល់108មេហ្គាពិកសែលប៉ុន្តែកម្រិតនៃការថតវីដេអូគឺវាអាចថតត្រឹមកម្រិត1080និង30 frame ប៉ុណ្ណោះ
អត់យល់ដែរទេមិនដាក់ 4K ទៅលោកព្រះកាមេរ៉ាទំហំយកប៉ុណ្នេះដែរដាក់1080និង30 frame ហើយកាមេរ៉ាខាងមុខរបស់វាជាលិនទំនួលអេក្រង់ចំកណ្ដាលចិញ្ចើមមានទំហំ16 megapixel សម្រាប់ selfie ហើយសម្រាប់ការថតវីដេអូវាអាចថតប្រភេទ dual video គឺខាងមុខផងខាងក្រោយផងជាប្រភេទមុខងារ vlog បានអញ្ចឹងក្រុមហ៊ុនទូរស័ព្ទ Vivo អីក៏គេមានដែរសម្រាប់បច្ចេកវិទ្យាក៏ដូចជាមុខងារថតកាមេរ៉ាពីររួមគ្នាគឺខាងមុខផងខាងក្រោយផងបាទបែបនេះហើយ Samsung ក៏មានដែរអត់តែ iPhone នោះទេសម្រាប់បច្ចេកវិទ្យាមួយនេះហើយវាក៏មានបច្ចេកវិទ្យា Super Night Shot អញ្ចឹងគឺអាចថតពេលរាត្រីបានច្បាស់ផងដែរហើយនេះគឺជារូបភាពដែលគេថតចេញពីកាមេរ៉ាទំហំ108 megapixel នៅផ្នែកខាងក្រោយអញ្ចឹងវាថតបានច្បាស់ដោយសារតែទំហំ sensor របស់វាធំអញ្ចឹងវាផលិតរូបភាពមកច្បាស់បញ្ចូលគ្នាច្បាស់គួរសមសម្រាប់ថាមពលថ្មវិញទូរស័ព្ទនេះបំពាក់ជាមួយនឹងថ្មទំហំ 4000 mAh ហើយបច្ចេកវិទ្យាសាកថ្មរបស់វាក៏លឿនដែរដល់ទៅ 66 W អញ្ចឹងយើងសាកថ្មល្បាក់ឲ្យខ្ទង់40នាទីពេញពី 0% តែម្ដងសម្រាប់ទូរស័ព្ទដៃមួយនេះអញ្ចឹងមិនអីនោះទេសម្រាប់ថ្មរបស់វាទំហំធំហើយសាកថ្មក៏លឿនដែរវាបំពាក់ជាមួយដុយសាកប្រភេទ Type C និងគ្មានដុយដតគូត 3.5 មីលីម៉ែត្រនោះទេគ្មាន Stereo Speaker ទេហើយក៏គ្មានអាយក្រោះការពារខ្លួនកម្រិតពេញលេញដែរអញ្ចឹងសម្រាប់តម្លៃរបស់វានឹងគឺ329ដុល្លារសម្រាប់ model RAM 8GB និង Storage 128GB ហើយគេក៏មានដាក់លក់នៅទីផ្សារប្រទេសកម្ពុជាយើងរួចជាស្រេចដែរបើបងប្អូនទិញគឺមានព្រីកាដូអញ្ញាញ៉ៃដូចជា Speaker ដូចជាអីទៅចេញពីក្រុមហ៊ុន Huawei អញ្ចឹងទូរស័ព្ទដែរនេះមានអ្វីពិសេសសម្រាប់តម្លៃ329ដុល្លារបាទទី1គឺរូបរាងរបស់វាគឺ Design បានស្អាតគួរសមបាទសម្រាប់ផ្នែកខាងក្រៅក៏ដូចជាវងភាក់ខាងមុខគឺវាពេញគែមស្អាតអញ្ចឹងมันមានចង្ការធំអាចចតយន្តហោះបានដូចជា Smartphone Oppo ឬក៏ទូរស័ព្ទដៃ Realme នោះទេអញ្ចឹងវានៅសល់តូចគួរសមសម្រាប់ផ្នែកចង្ការនេះបាទទី2គឺចំណុចកាមេរ៉ាអញ្ចឹងវាបំពាក់ជាមួយកាមេរ៉ាទំហំធំម៉ែអាធំបងប្អូនគឺ108 megapixel ចឹងជាប្រវត្តិសាស្ត្ររបស់ Huawei ហើយគឺបំពាក់ជាមួយនឹងទូរស័ព្ទដៃកម្រិតបង្គួរដែលមានកាមេរ៉ាដល់លេខ108 megapixel នេះអញ្ចឹងកាមេរ៉ាខាងមុខរបស់វាគឺ selfie បានស្អាតបាទអញ្ចឹងគឺមិនអីនោះទេសម្រាប់ផ្នែកកាមេរ៉ារបស់វាទាំងខាងមុខនិងខាងក្រោយគឺមិនចោតជាបញ្ហាហើយក៏វាមិនអន់ប្រមាណដែរហើយថ្មរបស់វាក៏ទំហំធំហើយសាកថ្មក៏លឿនប៉ុន្តែចំណុចដែលមិនសូវជាស្អាតនោះគឺផ្នែកអេក្រង់របស់វាបានត្រឹមអេក្រង់ IPS ប៉ុណ្ណោះអញ្ចឹងបើបំពាក់ជាមួយ OLED គឺប្រហែលជាល្អអញ្ចឹងបើយើងនិយាយអំពី spec ប៉ុណ្ណេះគឺចាញ់ជាមួយទូរស័ព្ទដៃ Redmi Note 11 Pro 5G ហើយទាំងផ្នែកអេក្រង់ទាំងផ្នែក performance ផ្សេងៗគឺ Redmi Note 11 Pro 5G នឹងវាមានកាមេរ៉ាធំចឹងដែរប៉ុន្តែ spec វាគឺល្អជាងហើយសម្រាប់ទូរស័ព្ទដៃនេះក៏ចាញ់ជាមួយនឹងទូរស័ព្ទដៃ Oppo Reno 7បាទសម្រាប់តម្លៃ300ដុល្លារជាងដូចគ្នាអង្គរ៉ានូ7គឺគេល្អជាង Huawei Nova 9 SE នេះត្រង់រូបរាងខាងក្រៅរបស់គេក៏ស្អាតកាមេរ៉ារបស់គេបានកាមេរ៉ា Sony ទៀតទោះបីជាទំហំតូចជាងមិនប្រកបថាថតអនជានោះទេកាមេរ៉ា selfie ខាងមុខផ្នែកឆ្មាក៏ល្អដែរអញ្ចឹងក៏មានអេក្រង់ប្រភេត AMOLED ទៀតអញ្ចឹងវាអែមជាងទូរស័ព្ទដៃនេះហើយទូរស័ព្ទដៃនេះបងប្អូនគួរតែមើលរំលងទៅមើល smartphone model ផ្សេងទៅតម្លៃប៉ុណ្ណេះអញ្ចឹងនិយាយរួមទៅវាមិនមានចំណុចអីពិសេសអស្ចារ្យលើសពីទូរស័ព្ទដៃ Android ផ្សេងៗដែលទើបនឹងចេញដែរទេអញ្ចឹងបើសិនជាបងប្អូនចង់ជាវគួរតែមើលរំលងទៅជាវ Redmi Note 11 Pro 5G នោះវិញវាមាន spec ល្អជាងអេក្រង់ល្អជាងរាងក៏ល្អជាងដែរពិសេសគឺវាមាន Google Service មិនឯកោដូចជា Huawei នេះទេ